សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចេញវីដេអូតាក់ទងជាមួយនឹងការប្រមូលផលឆៃថាវក្បាលវីដេអូយ៉ាងលាក់លាក់ទៀតណាអឺវិលមកវីដេអូយើងវិញនេះតាក់ទងជាមួយនឹងឆៃថាវឆៃថាវយើងមានរយៈពេល1ខែកន្លះហើយហើយកម្ាប់កម្ាប់ល្អណាហើយវិញវិញទៀតហើយបើសួរថាមិនបានដាំល្អអញ្ចឹងហើយមិនក៏បានវិញវិញល្អម៉េះមកពីដីខ្មៅមែនឬក៏មកពីម៉េចបាទសូមបាយត្រឡប់ទៅមើលទាំងអស់គ្នាតាក់ទងជាមួយនឹងដីដីគឺសិតតែគ្រួសសិតថ្មធំធំណាប៉ុន្តែដើម្បីឲ្យយើងដាំបានល្អហ្នឹងគឺខ្ញុំលងលងយកគ្រួសយកថ្មនឹងចេញប្រហែលជាកន្លះម៉ែត្រហើយបន្ទាប់មកយើងចាក់ដីខ្មៅចូលបន្ទាប់មកយើងធ្វើការដាំដុះទៅហ្នឹងហើយហើយដូចឃើញចាក់ស្ដែងហ្នឹងដីខ្មៅឆេតហៅចុះមើលបានវែងៗល្អហើយធំធំកម្ាប់កម្ាប់ហើយរយៈពេលមួយខែកន្លះហ្នឹងឆេតហៅរបស់យើងហ្នឹងធំធំហើយធ្ងន់ធ្ងន់វាព្រោះថាយើងស្រោចទឹកវាបានដិតដល់វាស៊ីទឹកដែរឆេតហៅពេលដែលវាចុះមើមធំធំហ្នឹងហើយឆេតហៅធម្មតាធម្មជាតិរបស់វាគឺមើមនៅលើលើគោកនឹងឯងអ្នកទាំងអស់គ្នាមិនឆ្ងល់ទេថាហេតុអីបានឆេតហៅវាមកនាំគ្នាមកមើមនៅលើលើគោកអញ្ចឹងគឺធម្មជាតិរបស់វានៅពេលដែលវាចាប់ផ្ដើមចុះមើមគឺវាងើបផុតពីដីមកវាឡើងស្នើស្នើចឹងឯងហើយអឺវាតាក់ទងជាមួយនឹងកាយដែលយើងដកហ្នឹងគឺវាអត់ពិបាកទេព្រោះតែដីយើងវាផុសវាសម្បូរទៅដោយជីកប៉ុស ជាអាចមន់ជាអាចគោដែលយើងដាក់ដែលយើងដាក់ធៀមទ្រាប់បាតខោមហ្នឹងគឺដីហ្នឹងវាផុសល្អអញ្ចឹងយើងគ្រាន់ចាប់ដកចាប់ដកមកហើយមករងហ្នឹងដែលថាដាក់ដាំជាមួយនឹងដើមត្រសក់ហ្នឹងបន្ទាប់ពីលាងទឹកលាងអីកាត់ក្បាលកាត់អីដើមស្អិញស្អាតអស់ទៅថ្លឹងមើលបានប្រហែលជា10គីឡូបាន10គីឡូជាងដែរនិយាយទៅតែប្រហែលដើមហ្នឹងតាមត្រូវពីដំបូងហ្នឹងគឺអត់មានគម្រោងថាយកវាទៅដាំនៅកន្លែងហ្នឹងទេប៉ុន្តែដល់ពេលដែលថាយើងដាំនៅខាងរងផ្សេងហ្នឹងវាសល់វាសល់ប្រហែលដើមហ្នឹងក៏យកទៅជាដោតដោតជាមួយនឹងដើមត្រសក់ទៅហើយក៏ដុះបានហើយចុះមើមចុះអីធំធំល្អដែរដោយសារតែវានៅត្រូវថ្ងៃល្អហើយវាដីយើងវាមានជីមានអីច្រើនអញ្ចឹងណាគោវាបានមើមល្អល្អជាងមកទៅវាទៅឡើងកម្មកកម្ាប់ដូចអ្នកដាំអញ្ចឹងជួយគាំទ្រផងជួយគាំទ្រមកចែកថៅខ្មែរផង។